បាទអឺកូនកូនទាំងអស់គ្នាយើងបានរំលឹកមេរៀនរួចហើយមិនអញ្ចឹងទេកូនបាទឥឡូវនេះយើងបន្តមេរៀនជាមួយនឹងលោកគ្រូបន្តទៀតគឺមេរៀនតែងសេចក្តីដដែលបាទហើយមេរៀនតែងសេចក្តីហ្នឹងគឺយើងពណ៌នាអំពីមនុស្សណាកូនណាបាទយើងតពីថ្ងៃមុនអរគុណមេរៀនរបស់យើងយើងនឹងបន្តគឺការពណ៌នាអំពីមនុស្សអញ្ចឹងណាកូនឥឡូវដូចថ្ងៃមុនបាទថ្ងៃមុនគឺកូនបានសិក្សាឬក៏យើងបានរៀនព្រមគ្នាបាទយើងបាននាំគ្នាធ្វើអំពីគម្រោងតែងសេចក្តីមួយរួចហើយគឺការពណ៌នាអំពីម្ដាយអញ្ចឹងឯងកូនបាទយើងនិយាយអំពីការពណ៌នាអំពីម្ដាយអញ្ចឹងយើងបានធ្វើគម្រោងតែងសេចក្តីរួមគ្នាហើយឥឡូវនេះគូចង់រំលឹកកូនកូនតិចមើលថាតើនៅក្នុងគម្រោងតែងសេចក្តីអំពីម្ដាយហ្នឹងមានប៉ុន្មានផ្នែកសំខាន់សំខាន់ដែរកូនមើលឥឡូវកូនណាអាចឆ្លើយអូមាន3ផ្នែកអរគុណបាទមាន3ផ្នែកសំខាន់សំខាន់អរគុណណាកូនអញ្ចឹងកូនថាប៉ុន្មានផ្នែកដែរហ្នឹងអូកូនថា3ផ្នែកដែរបាទអញ្ចឹងអរគុណណាស់បាទនៅអ្វីដែលកូនបានចងចាំបានល្អអញ្ចឹងតើឥឡូវ3ផ្នែកសំខាន់សំខាន់មានផ្នែកអីខ្លះកូនផ្នែកទី1ជាអ្វីអូសេចក្តីផ្ដើមបាទល្អណាស់កូនបាទផ្នែកទី1គឺសេចក្តីផ្ដើមចុះកូនខាងណាទៀតមកផ្នែកទី2បាទផ្នែកទី2គឺតួសេចក្តីល្អណាស់បាទល្អណាស់ចុះផ្នែកចុងក្រោយគេកូនបាទផ្នែកចុងក្រោយគឺសេចក្តីបញ្ចប់បាទណាអរគុណបាទអញ្ចឹងលោកគ្រូនឹងបន្តគូឲ្យកូនមើលតោះកូនឥឡូវយើងបន្តអញ្ចឹងឥឡូវយើងកូនមិញថាតែងសេចក្តីគឺមាន3ផ្នែកសំខាន់សំខាន់គឺផ្នែកទី1គឺតួសេចក្តីផ្ដើមបាទសេចក្តីផ្ដើមបាទផ្នែកទី1គឺសេចក្តីផ្ដើមឥឡូវលោកគ្រូចង់សួរកូនឡើងវិញថាតើនៅក្នុងសេចក្តីផ្ដើមហ្នឹងគឺយើងសរសេរប៉ុន្មានចំណុចលម្អិតយើងត្រូវបាន2ម៉ានបាទ2ទៅ3ចំណុចលម្អិតចុះកូនកណ្ដុងថាដូចគ្នាទេកូនបាទដូចគ្នាមើលឥឡូវកូនឯកភាពបើសិនជាកូនឯកភាពតាមមិត្តភក្តិយើងយើងធ្វើម៉េចហ៎បាទអរគុណគឺយើងសរសេរពី2បាទ2បាទមាន2ទៅ3ពី2ទៅ3ចំណុចលម្អិតអញ្ចឹងអា2ទៅ3ចំណុចលម្អិតហ្នឹងគឺយើងត្រូវសរសេរចេញជាប្រមាណល្បះបាទគឺយើងសរសេរចេញជា2ទៅ3ល្បះដែរណាបាទបាទអញ្ចឹងសរសេរចេញជា2បាទ2ទៅ3ល្បះបាទនេះពេលយើងសរសេរបាទសរសេរតែងសេចក្តីគឺយើងសរសេរពី2ទៅ3ល្បះបាទហ្នឹងគឺយើងចប់អីគេកូននៅផ្នែកអីផ្នែកសេចក្តីផ្ដើមគឺយើងចប់ហើយតោះឥឡូវយើងចប់មួយយើងគូខណ្ឌមួយគម្រោងតែងយើងបានចប់សេចក្តីផ្ដើមមួយហើយបាទអញ្ចឹងបន្ទាប់ពីយើងចប់សេចក្តីផ្ដើមតែយើងបន្តអីគេកូនផ្នែកទី2គឺតួសេចក្តី បាទតួសេចក្តីណាកូនឥឡូវកូនមើលមើលថាតើតួសេចក្តីអ្វីដែលកូនបានសិក្សាពីថ្ងៃមុនតើតួសេចក្តីយើងត្រូវសរសេរប្រមាណចំណុចលម្អិតបាទអូកូនឆ្លើយថាពី2ពី3ទៅ5ចំណុចឬក៏អីគេកូនឬអីឬលើសពីហ្នឹងមែនទេកូនបាទអញ្ចឹងពី3បាទ3ទៅ5ចំណុចលម្អិតឬលើសបាទគ្រូសរសេរបន្តណាកូនបាទឬលើសបាទឬលើសប៉ុន្តែនៅពេលដែលយើងសរសេរបាទនៅពេលដែលយើងសរសេរទៅជាតែងសេចក្តីយើងត្រូវសរសេរប្រមាណល្បាកូនមានបាទបើមាន3ទៅ5ចំណុចលម្អិតយើងត្រូវសរសេរពី3ទៅ5ល្បាដែរតោះណាកូនបាទអរគុណបាទនេះអក្សរគូរៀងនេះបន្តិចណាបាទតោះកូនមើលស្គាល់ហើយយើងសរសេរពី3ទៅ5ល្បាឬលើសបាទឬលើសអញ្ចឹងឬលើសហ្នឹងមានន័យថាឬអាចឡើងដល់6ល្បាអីចឹងទៅទៅតាមបាទទៅតាមប្រភេទអត្ថបទហ្នឹងយើងចង់ពណ៌នាឲ្យលម្អិតច្រើនបន្តិចទៅណាបាទអញ្ចឹងឥឡូវកូនចប់ចំណុចអីគេកូនចប់ចំណុចទីម៉ានហើយបាទចំណុចទី2គឺផ្នែកទី2គឺតួសាច់សេចក្តីយើងបានបញ្ចប់ហើយតោះឥឡូវយើងគូអានឹងមួយកាត់មួយផ្នែកវាសិនទៅឲ្យវែងតិចទៅព្រោះតួសេចក្តីយើងទៅសេរឿងវែងដែរអញ្ចឹងយើងអាចគូឲ្យឆ្ងាយតិចណាកូនបាទកម្រងតែងរបស់យើងយើងធ្វើឲ្យវែងតិចទៅឥឡូវយើងចប់មួយណាបាទចប់មកពីរផ្នែកសំខាន់ហើយគឺផ្នែកតួសេចក្តីហើយយើងចប់ទៀតដែរអញ្ចឹងបន្តទៅទៀតផ្នែកចុងក្រោយគេដែលកូនថាមាន3ផ្នែកនោះផ្នែកចុងក្រោយគេគឺអីកូនបាទសេចក្តីបញ្ចប់អញ្ចឹងគូសរសេរណាសេចក្តីបញ្ចប់បាទសេចក្តីបញ្ចប់តោះឥឡូវកូនទាំងអស់គ្នាអ្វីដែលកូនបានចងចាំកាលពីថ្ងៃមុនថាតើសេចក្តីបញ្ចប់ហ្នឹងយើងត្រូវលើកយកប្រមាណចំណុចលម្អិតប្រមាណកូន1ទៅ2ចំណុចលម្អិតតោះណាកូនបាទឥឡូវកូនឯកភាពជាមួយមិត្តភក្តិយើងទេបាទឯកភាពកូនធ្វើបាទបើសញ្ញាបែបនេះអញ្ចឹងយើងសរសេរពី1បាទ1ទៅ2បាទ1ទៅ2ចំណុចលម្អិតបាទចំណុចលម្អិតបាទ1ទៅ2ចំណុចលម្អិតអញ្ចឹងបើយើងសរសេរ1ទៅ2ចំណុចលម្អិតតើពេលដែលយើងសរសេរជាតែងសេចក្តីសរសេរជាល្បះយើងត្រូវចេញជាប្រមាណល្បះទៅកូនប្រមាណដែរអូកូនឆ្លើយថា1ទៅ2ល្បះណាបាទ1ទៅ2ល្បះបាទ1ទៅ2ល្បះអញ្ចឹងយើងបានគិតរួចរាល់មានន័យថាយើងបានចាំច្បាស់ហើយអំពីកម្រងតែងសេចក្តីអំពីមនុស្សដែលមាន3ផ្នែកសំខាន់បាទ3ផ្នែកសំខាន់គឺផ្នែកសេចក្តីផ្ដើមតួសេចក្តីនិងសេចក្តីបញ្ចប់បាទឥឡូវនេះយើងនឹងបន្តវឹកហាត់ជាមួយគ្នាដើម្បីសរសេរការពណ៌នាតែងសេចក្តីជាមួយគ្នាណាកូនបាទយើងសរសេរកម្រងពណ៌នាជាមួយគ្នាមួយទៀតបាទអញ្ចឹងមុននឹងសរសេរអត្ថបទយើងត្រូវរៀបចំកម្រងតែងសេចក្តីសិនដែលយើងរៀបចំកម្រងជាមួយគ្នាបន្តិចទៀតយើងនឹងរៀបចំកម្រងហើយយើងតើយើងរៀបចំកម្រងតែងសេចក្តីដើម្បីអី គឺដើម្បីយើងត្រូវត្រៀមសរសេរជាតែងសេចក្តីពេញលេញមួយណាកូនតែជាតែងសេចក្តីសម្រេចចុងក្រោយអញ្ចឹងយើងត្រូវរៀបចំគម្រោងតែងសេចក្តីសិនបាទនេះយើងមានហើយយើងតិចទៀតយើងនឹងរៀបចំគម្រោងនេះថាតើនៅក្នុងសេចក្តីផ្ដើមយើងត្រូវនិយាយពីអីតួសេចក្តីធ្វើយ៉ាងម៉េចហើយនឹងសេចក្តីបញ្ចប់យើងធ្វើយ៉ាងម៉េចតោះណាកូនបាទឥឡូវលោកគ្រូចង់ឲ្យកូនទាំងអស់គ្នាសរសេរតែងសេចក្តីជាមួយនឹងលោកគ្រូមួយសរសេរគម្រោងជាមួយនឹងលោកគ្រូដែលយើងត្រូវលើកយកប្រធានបទមួយទាំងអស់គ្នាដែលយើងយកមកនិយាយយកមកសរសេរតោះណាកូនកូនព្រមទេបាទអញ្ចឹងយើងត្រូវរៀបចំគម្រោងតែងសេចក្តីជាមួយគ្នាតោះអញ្ចឹងពេលដែលសរសេរតែងសេចក្តីលោកគ្រូសូមជម្រាបកូនថាអញ្ចឹងគឺយើងត្រូវរើសប្រធានបទណាដែលបងអូនត្រូវស្គាល់សិនដើម្បីសរសេរតែងសេចក្តីបានល្អបងអូនត្រូវរើសប្រធានបទណាដែលកូនស្គាល់ច្បាស់យកមកសរសេរតោះណាកូនអញ្ចឹងឥឡូវឧបមាថាតោះយើងនាំគ្នារើសប្រធានបទមួយទៀតណាតាក់ទងជាមួយនឹងការពណ៌នាពីមនុស្សអញ្ចឹងការពណ៌នាពីមនុស្សតោះឥឡូវយើងគិតមើលនៅក្នុងសាលារៀនរបស់យើងតើប្អូនស្គាល់នរណាគេច្បាស់ជាងគេហ៎កូនមកស្គាល់នរណាគេច្បាស់ជាងគេក្នុងសាលារៀនរបស់យើងតែយើងលើកយកគាត់មកពណ៌នាតែម្ដងណាបាទមកពណ៌នាហ្មងណាគឺនរណាគេកូននាយកសាលាបាទកូនថានាយកសាលាចុះកូនកាលនេះគាត់ថានរណាដែរអូនាយកសាលាដែរកូននោះនាយកគ្រូបាទនាយកផងគ្រូផងតោះឥឡូវកូនខ្ញុំឃើញថាកូនទាំងអស់គ្នាបានលើកឡើងហើយថាមនុស្សដែលកូនស្គាល់ច្បាស់ជាងគេនៅសាលារៀនយើងគឺលោកនាយកហើយនឹងគ្រូក៏ប៉ុន្តែតោះភាគច្រើនកូនឆ្លើយថានាយកសាលាមិនអញ្ចឹងឯងកូនឥឡូវយើងនឹងពណ៌នាអំពីលោកនាយកសាលារៀនយើងម្ដងណាកូនបាទនាយកសាលាយើងតោះឥឡូវតោះនាយកសាលាយើងយើងស្គាល់ហើយយើងស្គាល់ច្បាស់ទាំងអស់គ្នាមកឥឡូវបងអូនកូនទាំងអស់គ្នាកូនបើកូនណាមិនស្គាល់នាយកសាលារៀនយើងទេឥឡូវកូនលើកដៃមកមានទេអូអត់ទេភាគច្រើនកូនស្គាល់លោកនាយកណាបាទតោះឥឡូវយើងនឹងធ្វើគម្រោងតែងសេចក្តីមួយអំពីលោកនាយកសាលាយើងបាទគឺនាយកសាលាយើងតើឥឡូវកូនសូមកូនបើកសៀវភៅសិក្សាគោលរបស់កូនមកបាទបើកសៀវភៅសិក្សាគោលរបស់កូននៅទំព័រទី45ណាកូនកូនបើកនៅទំព័រ45ទាំងអស់គ្នាហើយយើងធ្វើគម្រោងតែងសេចក្តីអំពីនាយកសាលាយើងនេះបាទដោយយើងយកគំរូនេះបាទគំរូនៅទំព័រទី45បាទណាមកបំពេញតោះឥឡូវកូនបើកបាននៅកូនបើកបានទាំងអស់គ្នាណាកូនលើកដែរបាទមកបើឯកភាពណាកូនធ្វើមកយល់ព្រមបើសិនជាកូនបានបើកហើយអូខេតោះបាទអរគុណច្រើនតោះឥឡូវកូនទាំងអស់គ្នាតោះឥឡូវយើងមើលផ្នែកទី1ផ្នែកទី1គឺអីគេកូនសេចក្តីអីសេចក្តីផ្ដើមតោះនៅក្នុងសេចក្តីផ្ដើមយើងនិយាយអំពីនាយកសាលាយើងមិនអញ្ចឹងឯកូនបាទនាយកសាលារបស់យើងតោះអញ្ចឹងក្នុងការពណ៌នាអំពីមនុស្សដំបូងគេផ្នែកសេចក្តីផ្ដើមយើងត្រូវប្រាប់អំពីអីគេកូននេះនៅក្នុងសៀវភៅទំព័រ45កូនបើកមើលមកប្រាប់អីគេអំពីឈ្មោះអីទៀតហ៎ភេទអីទៀតកូនអាយុនិងទីលំនៅសពថ្ងៃតោះណាកូនបាទអញ្ចឹងកន្លែងនេះបាទកន្លែងនេះគឺជាអ្វីដែលកូនត្រូវបំពេញថាតើលោកនាយកឈ្មោះអីឥឡូវគ្រូសួរកូនម្ដងមកថាតើលោកនាយកយើងឈ្មោះអីកូនចាំទេបាទនាយកសាលាឈ្មោះអីគេកូនកាន់លញ់បាទបាទអញ្ចឹងយើងសរសេរទី1នេះគឺស្អី នាយកសាលាបាទកាន់លុញមែនទេកូនកាន់លុញឬក៏កាន់លូញកូនអូគូគូឮតែកូននិយាយថាលុញផងលូញផងឥឡូវតាមពិតលូញទេគូនាយកសាលារបស់យើងឈ្មោះលូញទេណាកូនបាទតាឥឡូវយើងបានឈ្មោះមួយហើយបន្ទាប់ពីឈ្មោះតើលោកនាយកយើងភេទប្រុសឬភេទស្រីអ่ะមកកូនយើងដឹងហើយដឹងថាគាត់ប្រុសហើយមែនទេបាទអញ្ចឹងលោកនាយកតើកាលណាយើងដាក់លោកនាយកតិចទៀតយើងសរសេរលោកនាយកហើយណានាយកសាលាឈ្មោះកាន់លូញបាទអញ្ចឹងគាត់មានអាយុប្រហែលដែរគ្រូកូនតើកូនតើគាត់មានអាយុប្រហែលប្រហែលអ่ะបាទគឺមានអាយុប្រហែល45ឆ្នាំបាទនេះយើងសរសេរណាផ្នែកទី1ណាកូនបាទមានអាយុ40ប្រហែលកូនប្រហែល40ប្រហែលប្រហែល45ឆ្នាំបាទបាទណាគាត់អញ្ចឹងតោះឥឡូវបន្តមកទៀតតើយើងបានប្រហែលចំណុចហើយកូននេះបានប្រហែលចំណុចហើយមួយប៉ុន្តែយើងត្រូវទៅសេប្រហែលចំណុចថាប្រហែលចំណុចត្រូវបាន2ចំណុច2ទៅ3ចំណុចសំខាន់នៅក្នុងសេចក្តីផ្ដើមមែនទេកូនតោះឥឡូវយើងបានមួយឥឡូវយើងបន្តមួយទៀតអញ្ចឹងលោកនាយករបស់យើងគឺមានឈ្មោះកាន់លូយើងស្គាល់ឈ្មោះហើយអាយុប្រហែល45ឆ្នាំប្រហែល45ឆ្នាំអតោះបន្តមកទៀតមើលឥឡូវសំណួរនៅក្នុងគម្រោងទំព័រទី45របស់យើងគាត់មានអីគេកូនទីអីកន្លែងរស់នៅរបស់គាត់មិនអញ្ចឹងហ៎បាទទីលំនៅសពថ្ងៃរបស់គាត់នៅណាកូនតែគាត់រស់នៅណារស់នៅភូមិ8ឆោមបាទគាត់រស់នៅបាទភូមិ8ឆោមអអីទៀតកូននៅឃុំអីគេកូនមកនាយកសាលារបស់យើងនៅឃុំអីគេកូនស្គាល់ទេឃុំពងរបាទឃុំពងរបាទឃុំពងរតោះឥឡូវកូនបន្តទៀតមើលនៅឃុំពងរហើយនៅណាទីកន្លែងសពថ្ងៃរបស់គាត់ណាកន្លែងរស់នៅស្រុករលាប្អៀបាទអៀហើយទៀតកូនខេត្តអីគេខេត្តកំពង់ឆ្នាំងអញ្ចឹងគ្រូរសេកំពង់ឆ្នាំងអញ្ចឹងបានទេកូនបាទកំពង់ឆ្នាំងចាំដល់ពេលយើងសរសេរពេញសរសេរជាតែងសេចក្តីពេញលេញយើងសរសេរឲ្យមានខេត្តអីចឹងទៅណាកូនណាបាទតាឥឡូវគ្រូសរសេររៀងកាត់បាទដោយសារតែកន្លែងគ្រូបាទវាមានតិចតោះឥឡូវយើងចប់មួយចប់នៅផ្នែកណាគេផ្នែកសេចក្តីផ្ដើមគឺយើងបានចប់ហើយតោះឥឡូវកូនបន្តទៅតាណាទៀតតួសេចក្តីម្ដងតោះតួសេចក្តីឥឡូវកូនបើកសៀវភៅទំព័រទី45ដដែលកូនមើលមើលទំព័រទី45របស់យើងថាម៉េចផ្នែកតួសេចក្តីទី2រូបរាងមើលម្ដងណារូបរាងណាកូនអានមើលត្រេទី1គេថារូបរាងអញ្ចឹងកូនគ្រូសួរកូនទាំងអស់គ្នាមើលថាតើលោកនាយករបស់យើងមានរូបរាងដូចម្ដេចកាលណានិយាយពីរូបរាងកូនឆ្លើយមកប្រាប់មានយ៉ាងម៉េចកម្ពស់ម៉េចសម្បុរម៉េចមែនទេកូនបាទមុខមាត់ម៉េចដៃជើងម៉េចកូនប្រាប់មក បាទតោះឥឡូវកូនឆ្លើយថាម៉េចមានអីគេមានអីមៀតធំល្មមបាទបាទអញ្ចឹងកូនថាមៀតធំល្មមបាទមៀតធំល្មមអីទៀតកូនមកកូនថាម៉េចរៀងរៀងក្រអាញបាទរៀងក្រអាញបាទរៀងក្រអាញតើឥឡូវកូនឆ្លើយមកក្នុងរូបរាងរបស់គាត់ហ្នឹងមានអីទៀតដែលកូនមើលឃើញកំពង់1ម៉ែត្រប៉ុន្មានកូន1ម៉ែត្រ70កូនដឹងទៀតណាកម្ពស់បាទកម្ពស់1ម៉ែត្រ70បាទកូនថាកម្ពស់1ម៉ែត្រ70មកឥឡូវកូនរូបរាងអត់តន់អស់ទេយើងមិនមែនមានតែនិយាយថាកម្ពស់ហើយរាងតែប៉ុណ្ណឹងហើយមៀតប៉ុណ្ណឹងចប់ទេយើងមើលមានសម្បុរអីទៀតហ៎កូនសម្បុរយ៉ាងម៉េចរូបរាងគាត់គឺមើលទាំងអស់ហ្មងណាអានិយាយចំមកពីសក់រហូតដល់ចុងជើងហ្នឹងថារូបរាងហើយមុខមាត់អីមិនម៉េចតោះណាបាទសក់មិនម៉េចបាទសម្បុរសបាទសម្បុរសសម្បុរសបាទលោកនាយកសសជាងនគគូខ្មៅឯងតោះមកឥឡូវកូនក្រៅពីហ្នឹងរូបរាងអត់តអស់ហើយបើយើងកាលណាយើងពណ៌នាពេលរូបរាងមិនមែនយើងនិយាយតែប៉ុណ្្នឹងចប់ទេមែនទេមកក្រៅពីសម្បុរសមានអីទៀតសក់មកមើលមកសក់គាត់វិញមកសក់ស្លូតអូកូនឆ្លើយណាសក់ស្លូតសក់ស្លូតស្លក់មិនទៅសក់អត់រួញណាកូនស្អីសក់បាទសក់ស្លូតអាហ្នឹងគេហៅសក់សក់ត្រង់ហ៎អាសក់គាត់រៀងត្រង់អត់មានរួញគេហៅសក់ស្លូតហើយហ្នឹងហ៎បាទហ្នឹងកូនបកែរនឹកទៅពាក្យនិយាយណាបាទមានអីទៀតកូនមើលមកច្រមុះក្រៅពីនេះច្រមុះច្រមុះស្រួចច្រមុះស្រួចទៀតណាគ្រូហ្នឹងសង្ហាមែនណាលោកនាយកហ្នឹងបាទច្រមុះស្រួចមានអីទៀតកូនក្រៅពីហ្នឹងអស់នៅកូនអាចថាប៉ុណ្ណឹងឬមួយក៏កូនអាចថាពណ៌នាពីរូបរាងរបស់គាត់យើងមានតែប៉ុណ្ណឹងអូខេឯកភាពឯកភាពកូនអូខេឯកភាពប៉ុណ្ណឹងតោះឥឡូវយើងបានមួយចំណុចហើយនៅក្នុងអីគេកូនបាទនៅក្នុងតួសេចក្តីតោះឥឡូវកូនមើលចំណុចទី2មើលបាទចំណុចទី2មើលតោះឥឡូវកូនអានមួយទៀតមើលចំណុចទី2និយាយអំពីអីគេកូនអាអីអាកប្បកិរិយាបាទអាកប្បកិរិយាអាកប្បកិរិយារបស់គាត់យ៉ាងម៉េចពាក្យថាអាកប្បកិរិយាហ្នឹងគឺយើងចង់និយាយណាពីការស្លៀកពាក់របស់គាត់អីចឹងពីការនិយាយស្ដីរបស់គាត់ហ្នឹងគេហៅអាកប្បកិរិយាហើយកូនឃើញនៅក្នុងសភៅរបស់យើងហ៎តើឥឡូវគឺចង់សួរកូនមួយម៉ាត់មកថាតើគាត់ចូលចិត្តស្លៀកពាក់ដូចម្ដេចមកលោកនាយកហ្នឹងអូកូនថាគាត់ចូលចិត្តស្លៀកពាក់អាវសខោខោខ្មៅបាទអញ្ចឹងចូលចិត្តបាទបាទអាវសខោខ្មៅមកឥឡូវកូនក្រៅពីហ្នឹងតោះឥឡូវយើងបន្តទៅទៀតថាតើណាគាត់និយាយដូចម្ដេចដែរការនិយាយស្ដីរបស់គាត់ណាយើងមើលមកស្ដាប់មកថាការនិយាយស្ដីរបស់គាត់ដូចម្ដេចកូនសង្កេតឃើញពេលគាត់និយាយស្ដីគាត់និយាយស្ដីយ៉ាងម៉េចថាម៉េចកូននិយាយស្ដីមើងម៉ាត់អូល្អណាស់បាទបាទអញ្ចឹងចំណុចទី3បាទនិយាយស្ដីមើងម៉ាត់កូនងគ្នាយើងបានប្រហែលចំណុចហ្នឹងនេះបាន3ហ៎តើឥឡូវបាន3មកឥឡូវ មើលហាក់ដូចជាកូនកូនរៀងនេះឥឡូវកូនទាក់ដៃមួយសិនណាបាទទាក់ដៃ2ទាក់ដៃ3បាទអរគុណតើឥឡូវកូនងើបឈរបន្តិចសិនណាងើបឈរបន្តិចបាទកូនលើកដៃឡើងលើទាំងអស់គ្នាអូខេអរគុណកូនដាក់ដៃចុះហើយអង្គុយចុះបាទតោះឥឡូវយើងបន្តទៀតតើយើងបាន3ចំណុចហ៎ឥឡូវយើងមើលចំណុចទី4មួយទៀតមកតើគាត់បាទតើគាត់ជាមនុស្សដូចម្ដេចអកូនលោកនាយកយើងនេះតើគាត់ជាមនុស្សដូចម្ដេចមកតើគាត់ជាមនុស្សដូចម្ដេចមកកូនអូគាត់ជាមនុស្សឧស្សាហ៍ព្យាយាមបាទអញ្ចឹងគាត់ជាមនុស្សអីគេកូនមនុស្សឧស្សាហ៍ព្យាយាមធ្វើការមែនទេកូនហើយមិនទៀតបាទព្យាយាមឧស្សាហ៍ធ្វើការមើលក្រៅពីនឹងមិនទៀតទេកូនក្រៅពីឧស្សាហ៍ព្យាយាមធ្វើការហើយគាត់ពេលជួបគោម្ដងម្ដងគាត់ធ្វើម៉េចអូរុះរាយរាក់រាក់ទាក់មែនទេមែនទេឯកភាពកូនបាទរុះរាយរាក់ទាក់បាទរុះរាយឥឡូវយើងបាន4ចំណុចលម្អិតហើយនៅក្នុងផ្នែកតួសេចក្តីណាកូនណាតោះឥឡូវយើងរកមួយចំណុចទៀតឲ្យគ្រប់5តែម្ដងទៅតោះអញ្ចឹងគ្រូចង់សួរកូនកូនថាតើលោកនាយកសាលាហ្នឹងគាត់តែងតែដាស់តឿនសិស្សហ្នឹងដូចម្ដេចទៅកូនដាស់តឿនយ៉ាងម៉េចកូនអូឲ្យខិតខំរៀនសូត្របាទអញ្ចឹងបាទដាស់តឿនបាទអរគុណណាកូនបាទឥឡូវយើងចប់ហើយចប់ចំណុចទី5នៅក្នុងផ្នែកតួសេចក្តីហើយមិនអញ្ចឹងកូនកូនអស់គ្នាបាទបាទឥឡូវយើងបន្តផ្នែកអីគេចុងក្រោយគេបំផុតនៅក្នុងតួសេចក្តីផ្នែកគេផ្នែកសេចក្តីបាញ់ចប់បាទគឺផ្នែកសេចក្តីបញ្ចប់តោះឥឡូវយើងផ្នែកសេចក្តីបញ្ចប់តើកូនទៅសេប្រហែលចំណុចសំខាន់ណាតើឥឡូវកូនមើលមកសេចក្តីបញ្ចប់គេឲ្យនិយាយពីអីគេបាទបាទសេចក្តីបញ្ចប់គឺនិយាយអំពីចំណាប់អារម្មណ៍របស់កូនមែនទេកូនបាទវាតម្លៃមកយើងគាត់យើងវាតម្លៃលោកនាយកសាលារបស់យើងថាគាត់ជាមនុស្សម៉េចបាទហើយយើងមានចំណាប់អារម្មណ៍យ៉ាងម៉េចចំពោះគាត់មិនអញ្ចឹងទេកូនបាទនេះកូនមើលក្នុងសៀវភៅបាទសៀវភៅភាសាខ្មែររបស់យើងភាសាគោរបស់យើងទំព័រ C45 នេះបាទនៅផ្នែកសេចក្តីបញ្ចប់ណាកូនតើឥឡូវកូនឆ្លើយសំណួរលោកគ្រូសួរសិនណាថាតើគាត់ជាមនុស្សល្អឬទេណែលោកនាយកហ្នឹងតើគាត់ជាមនុស្សល្អឬទេអរគុណឆ្លើយតែម៉េចគាត់ជាមនុស្សល្អបាទអញ្ចឹងជាមនុស្សល្អបាទអញ្ចឹងនរណាក៏ស្គាល់នរណាក៏ដឹងដែរមែនទេកូននាយកសាលារបស់យើងគឺជាមនុស្សល្អបាទមនុស្សល្អអញ្ចឹងបើគាត់ជាមនុស្សល្អណាកូនគាត់ជាមនុស្សល្អថាតើកូនទាំងអស់គ្នាមានអារម្មណ៍ដូចម្ដេចដែរចំពោះគាត់មកកូនណាអាចឆ្លើយបានតើកូនមានអារម្មណ៍ដូចម្ដេចចំពោះគាត់អូហូកូនឆ្លើយថាម៉េចគោរពស្រឡាញ់ចំពោះគាត់ណាអរគុណច្រើនអរគុណបាទចុះកូនដទៃទៀតកូនឆ្លើយថាម៉េចអូកូនគោរពស្រឡាញ់ចំពោះគាត់ បាទចំពោះគាត់ព្រោះអីទៅកូនហេតុអីបានកូនគោរពស្រឡាញ់ចំពោះគាត់ព្រោះអីមកបន្តទៀតព្រោះអីអូហូព្រោះគាត់តែងផ្ដល់ដំបូន្មានដល់សិស្សសានុនុសិស្សមែនទេកូនបាទអញ្ចឹងចំពោះអារម្មណ៍របស់ប្អូនទាំងអស់គ្នារបស់កូនៗទាំងអស់គ្នាបាទគោរពបាទស្រឡាញ់បាទគោរពស្រឡាញ់អីគេកូនចំពោះអីចំពោះគាត់បាទចំពោះគាត់គឺចំពោះលោកនាយកហ្នឹងចំពោះគាត់គឺចំពោះលោកនាយកហើយបាទព្រោះមិនកូនមិញកូនថាម៉េចព្រោះគាត់តែងតែផ្ដល់ដំបូន្មានដល់សិស្សបាទបាទព្រោះគាត់តែងតែផ្ដល់ដំបូន្មានដល់សិស្សដល់សិស្សយ៉ាងម៉េចកូនសិស្សមិនមែនសិស្សតែម្នាក់ទេមិនមែនសិស្សតែថ្នាក់កូនទេគឺសិស្សណាសិស្សគ្រប់គ្នានៅក្នុងសាលារៀនរបស់យើងមែនទេកូនបាទបាទគ្រប់គ្នាបាទគ្រប់គ្នាអញ្ចឹងកូនយើងបានមិនហ៎យើងបានធ្វើគម្រោងតែងសេចក្តីរួចរាល់ហើយរួមគ្នារួចរាល់ហើយអំពីអីគេកូនអំពីលោកនាយកសាលាយើងអញ្ចឹងលោកគ្រូនឹងនាំកូនសរសេរបាទតែងសេចក្តីបាទសរសេរជាតែងសេចក្តីមួយដោយយកសេចក្តីព្រៀងនេះបាទនេះគេហៅសេចក្តីព្រៀងណាកូនបាទដោយយកសេចក្តីព្រៀងនេះសរសេរជាតែងសេចក្តីបាទពេញលេញមួយតោះនេះកូនកូនតន់ទាំងអស់គ្នាបាទសរសេរជាតែងសេចក្តីពេញលេញមួយអញ្ចឹងការដែលសរសេរតែងសេចក្តីឲ្យពេញលេញណាកូនត្រូវមានគោបញ្ជាក់កូនថាសរសេរឲ្យវាទៅជាល្បះពេញលេញមួយមួយបាទនេះគឺជាឃ្លាកាត់ខ្លីៗទេប៉ុន្តែយើងត្រូវយកសរសេរឲ្យទៅជាល្បះពេញលេញមួយមានបាទឲ្យមានលក្ខណៈថាយើងអាចស្ដាប់បានពេញលេញស្ដាប់បានអញ្ចឹងដំបូងយើងត្រូវចាប់ផ្ដើមពីអីគេកូនចាប់ផ្ដើមសរសេរបាទសេចក្តីព្រៀងនេះយកសេចក្តីព្រៀងនៅក្នុងតែងនៅក្នុងសេចក្តីផ្ដើមសរសេរជាតែងសេចក្តីពេញលេញសរសេរអានឹងចប់យើងយកតួសេចក្តីផ្នែកតួសេចក្តីហើយយើងបន្តរហូតទៅដល់ផ្នែកសេចក្តីបញ្ចប់ណាកូនបាទលោកនាយកអីគេលោកនាយកកាន់លូញបាទយើងទៅដាក់ឈ្មោះប្រធានបទរបស់យើងគឺលោកនាយកកាន់លូញបាទលោកនាយកកាន់លូញបាទនេះជាឈ្មោះប្រធានបទរបស់យើងបាទឈ្មោះតែងសេចក្តីបាទគេហៅថាចំណងជើងណាកូនអញ្ចឹងឥឡូវយើងមើលថាតើនៅក្នុងសេចក្តីផ្ដើមមានចំណុចលម្អិតអ្វីខ្លះកូនមើលមកសេចក្តីផ្ដើមនេះមានចំណុចលម្អិតអីខ្លះអូនឃើញប្រមាណកូនឃើញប្រមាណណាឃើញពីរចំណុចលម្អិតសំខាន់ណាកូនបាទអញ្ចឹងកាលណាពីរចំណុចលម្អិតសំខាន់យើងត្រូវសរសេរឲ្យបានពីរល្បះដែរពីរល្បះសំខាន់ដែរតោះណាកូនអញ្ចឹងកាលណាដែលយើងនិយាយអំពីល្បះគឺមានសញ្ញាអីគេនៅខាងចុងសញ្ញាខណ្ឌបាទហ្នឹងគឺល្បះបញ្ជាក់គឺមានសញ្ញាខណ្ឌបាទល្បះសំណួរមានសញ្ញាសួរល្បះឧទានមានសញ្ញាអីគេកូនសញ្ញាឧទានបាទហ្នឹងយើងនិយាយអំពីល្បះតែឥឡូវតោះឥឡូវយើងគិតមានអំពីតែងក្តីយើងវិញម្ដងអញ្ចឹងលោកនាយកសាលាឈ្មោះកាន់លូញតើឥឡូវយើងសរសេរជាល្បះពេញលេញលោកនាយកសាលារបស់នរណាលោកនាយកសាលាយើងបាទអញ្ចឹងយើងសរសេរលោកនាយកសាលាយើងឈ្មោះកាន់លូញបាទ បាទឈ្មោះកាន់ឡូញខាន់មួយចប់ហ่ะយើងស្ដាប់បានហ่ะគាត់មានអាយុប្រហែលកូនប្រហែលប្រហែលបាទគាត់មានអាយុបាទគាត់មានអាយុប្រហែល45ឆ្នាំបាទអញ្ចឹងគូរសេគាត់មានអាយុបាទ45ឆ្នាំខាន់មួយបាទខាន់មួយអីទៀតតោះឥឡូវមើលយើងអត់ទាន់ចប់ទេយើងនៅណាផ្នែកទី2គាត់រស់នៅណាកូនគាត់រស់នៅបាទនេះរស់នៅភូមិ8អីបាទនេះគឺយើងដាក់មកទាំងអស់មកកូនបាទយើងសរសេរមកប៉ុន្តែយើងសរសេរឲ្យមានអាចថាស្ដាប់បានមានប្រធានអីមានកិរិយាសព្ទមានកម្មបត្តិអីយើងរៀនវេយ្យាករណ៍ណាបាទអញ្ចឹងគាត់រស់នៅបាទភូមិអីគេកូនភូមិ8ឆោមឃុំអីគេកូនឃុំពងរបាទឃុំពងរស្រុកអីគេស្រុករលាបអៀខេត្តកំពង់ឆ្នាំងបាទបាទខណ្ឌបាទខណ្ឌខេត្តកំពង់ឆ្នាំងឥឡូវយើងចប់នៅផ្នែកណាហើយចប់នៅផ្នែកណាហើយបាទចប់នៅផ្នែកសេចក្តីផ្ដើមហើយតោះឥឡូវយើងបន្តនៅផ្នែកគេកូនបាទផ្នែកតួសេចក្តីម្ដងបាទតួសេចក្តីម្ដងឥឡូវកូនមើលថាតើផ្នែកតួសេចក្តីយើងមានប្រមាណចំណុចលម្អិតនេះ1 2 3 4 5អញ្ចឹងយើងទៅសេប្រមាណរបស់ដែរ5ដែរតោះឥឡូវយើងទៅសេចេញពីហ្នឹងទៅឲ្យមានអីគេកូនឲ្យមានអត្ថន័យស្ដាប់បានហើយស្ដាប់ទៅវាព្រោះណាកូនតាតាលោកនាយកបាទតាឥឡូវយើងតែងក្តីយើងទៅសេកណាតួសេចក្តីយើងទៅត្រូវអីផ្ដើមចាប់ផ្ដើមបន្ទាត់ណាលោកនាយកមានមៀតយ៉ាងម៉េចកូននេះលោកនាយកមានមៀតម៉េចមានមៀតធំល្មមបាទលោកនាយកបាទលោកនាយកមានមៀតធំល្មមហើយទៀតទៅមកបាទរៀងអីគេកូនរៀងក្រអាញយើងបន្តទៀតមកបាទរៀងក្រអាញបាទរៀងក្រអាញកម្ពស់ប៉ុន្មានកូនកម្ពស់ប្រហែល1ម៉ែត្រអីនេះ1.70ម៉ែត្របាទកម្ពស់ប្រហែល1.70ម៉ែត្រអស់នៅកូននៅណាអីទៀតសម្បុរអីគេបាទសម្បុរសសក់សក់អីគេសក់ស្លូតច្រមុះស្រួចបាទសក់ស្លូតច្រមុះស្រួចតោះឥឡូវយើងខានមួយដោយសារអីគេកូនចប់ហើយឥឡូវខានណាអញ្ចឹង លោកនាយកមានបាទលោកនាយកមានមាឌធំល្មមរាងកអាញអីចឹងរហូតដល់ហ្នឹងគឺយើងកូនស្ដាប់បានណាតើឥឡូវយើងបន្តទៀតទី2គាត់យ៉ាងម៉េចគាត់យ៉ាងម៉េចបាទគាត់ចូលចិត្តអីគេកូនគាត់បាទគាត់ចូលចិត្តស្លៀកពាក់អាវអីគាត់ចូលចិត្តស្លៀកពាក់អាវអីមើលមើលនេះកូនមើលឃើញទេឃើញអត់តាឥឡូវគាត់ចូលចិត្តនេះបាទគាត់ចូលចិត្តស្លៀកពាក់អាវសខោខ្មៅអញ្ចឹងគូសរសេរណាគាត់យ៉ាងម៉េចទៀតគាត់និយាយយ៉ាងម៉េចមើលគាត់និយាយម៉េចនេះគាត់និយាយយ៉ាងម៉េចគាត់និយាយមើងមើងម៉ាត់មែនទេបាទនិយាយមើងម៉ាត់ហើយនិយាយមើងម៉ាត់កូនអាចថាបើមនុស្សដែលគួរនិយាយមើងម៉ាត់អញ្ចឹងកូនចូលចិត្តអត់បាទយើងបន្ថែមនឹងទៀតទៅបាទគាត់និយាយមើងម៉ាត់បាទគួរឲ្យចូលចិត្តតែធម្មតាមនុស្សដែលនិយាយមើងម៉ាត់ហ្នឹងយើងគួរឲ្យយើងចូលចិត្តឲ្យយើងស្រឡាញ់ណាបាទតាអញ្ចឹងយើងនៅមិនទាន់ចប់ទេកូនយើងមានតទៀតមានទៀតឥឡូវគាត់ជាមនុស្សមិនកូននេះគាត់ជាមនុស្សអីបាទយើងថាគាត់ជាមនុស្សបាទគាត់ជាមនុស្សអីគេកូនឧស្សាហ៍ព្យាយាមធ្វើការមែនមែនមិនមែនអត់អូខេបាទគាត់ជាមនុស្សឧស្សាហ៍ព្យាយាមធ្វើការបាទធ្វើការបាទសល់គូបាទធ្វើការហើយមិនទៀតបាទនឹងអីគេការការអីគេធ្វើការការអីគេធ្វើការងារនឹងឯងបាទធ្វើការងារនឹងបាទនឹងនេះគូថែមនឹងតិចទៅនឹងរស់រាយរាក់ទាក់បាទខណ្ឌមួយបាទគូខណ្ឌមួយបាទខណ្ឌមួយឃើញទេកូនបាទហេតុអីបន្ថែមនឹងបាទហ្នឹងយើងបន្ថែមពាក្យណាឲ្យវាមាន clear មួយឲ្យស្ដាប់ទៅរៀងប្រុសបន្តិចទៅណាកូនបាទការសរសេរនេះយើងធ្វើអញ្ចឹងតាឥឡូវកូនឧស្សាហ៍អានឲ្យច្រើនពេលកូននៅផ្ទះរៀនអានឲ្យបានច្រើនទៅបាទពេលហ្នឹងកូននឹងសរសេរបានល្អណាកូនណាតោះឥឡូវកូនមើលមួយទៀតយើងចុងក្រោយចុងក្រោយមិនចុងក្រោយទាំងអស់ហើយណានៃការបញ្ចប់តែងសេចក្តីឯងចុងក្រោយនៅផ្នែកតួសេចក្តីតើឥឡូវគាត់យ៉ាងម៉េចបាទគាត់តែងតែអីដាស់តឿនសរសើរបាទអញ្ចឹងបន្ថែមគាត់តែងតែដាស់ទឿនបាទដាស់ទឿនសិស្សឲ្យខំរៀនឲ្យខំរៀនសូត្របាទឲ្យខំរៀនសូត្រដាស់ទឿនសិស្សបាទដាស់ទឿនសិស្សឲ្យខិតខំបាទ រៀនសូត្របាទខណ្ឌមួយគឺចប់នៅផ្នែកណាទៅអូនកូនទាំងអស់គ្នាបាទនៅផ្នែកតួសេចក្តីឥឡូវតែងសេចក្តីរបស់យើងយើងសរសេរបានដល់ផ្នែកតួសេចក្តីហើយមកឥឡូវកូនអបអរសាទរមួយសិនណាមកយេដល់ផ្នែកតួសេចក្តីចប់ហើយឥឡូវយើងបន្តឲ្យទៀតហ៎បន្តឲ្យគេអូហូយើងនឹងបន្តផ្នែកសេចក្តីបញ្ចប់ម្ដងមិនអញ្ចឹងឯកូនតោះឥឡូវយើងបន្តសេចក្តីបញ្ចប់សេចក្តីបញ្ចប់ធម្មតាដល់ពេលយើងសរសេរយើងត្រូវធ្វើម៉េចកូនចុះឲ្យគេចូលបន្ទាត់ចូលបន្ទាត់ទៀតបាទចូលមកនេះឲ្យស្មើគ្នាអញ្ចឹងមកតោះណាកូនតោះឥឡូវយើងសរសេរបន្ថែមទៀតមិញលោកនាយកថាមកជាមនុស្សអីគេបាទលោកនាយកជាមនុស្សល្អបាទបាទលោកនាយកជាមនុស្សល្អបាទលោកនាយកជាមនុស្សល្អខណ្ឌមួយបាទខណ្ឌអញ្ចឹងបាទគាត់ជាមនុស្សល្អសម្រាប់យើងអារម្មណ៍របស់យើងផ្ទាល់ចំណាប់អារម្មណ៍របស់កូនកូនណាយើងមិនដែរកូននិយាយថាម៉េចយើងអីគេយើងទាំងអស់គ្នានេះយល់មកយើងទាំងអស់គ្នាថាម៉េចតែងតែគោរពស្រឡាញ់ស្រឡាញ់ណាបាទស្រឡាញ់គាត់ចំពោះគាត់បាទអញ្ចឹងយើងទាំងអស់គ្នាបាទចំពោះគាត់មកអញ្ចឹងបើគាត់ជាមនុស្សល្អយើងទាំងអស់គ្នាតែងតែគោរពស្រឡាញ់ចំពោះគាត់ព្រោះគាត់យ៉ាងម៉េចនេះកូននេះព្រោះគាត់យ៉ាងម៉េចនេះនេះនេះព្រោះគាត់យ៉ាងម៉េចព្រោះគាត់តែងអីគេព្រោះគាត់តែងអីបាទតាគ្រូសរសេរព្រោះគាត់តែងតែដំបូន្មានបាទតែងតែផ្ដល់ដំបូន្មានដល់សិស្សបាទយើងយកចេញពីគម្រោងតែងរបស់យើងតើកូនមិនពិបាកអីនេះសរសេរតាមនឹងមកដល់សិស្សគ្រប់គ្នាខណ្ឌចប់បាទអញ្ចឹងខណ្ឌចប់អញ្ចឹងឥឡូវកូនកូនទាំងអស់គ្នាយើងបានបញ្ចប់នៅការសរសេរតែងសេចក្តីរបស់យើងពេញលេញហើយណាកូនណាបាទអញ្ចឹងតែងសេចក្តីរបស់យើងយើងបានសរសេរពេញលេញរួចរាល់ហើយនេះជាតែងសេចក្តីបាទដែលយើងដកស្រង់ចេញអំពីអីគេដកស្រង់ចេញអំពីគម្រោងតែងនេះបាទអញ្ចឹងកូនកូនត្រូវសរសេរតែងសេចក្តីនេះចូលនៅក្នុងសៀវភៅសរសេររបស់កូនណាកូនបាទសរសេរចូលក្នុងសៀវភៅសរសេររបស់កូនហើយជាកូនអាចយកសៀវភៅមកបាទកូនយកសៀវភៅសរសេរចូលបាទអញ្ចឹងកូនទៅចាំថានៅពេលដែលកូនសរសេរដំបូងគឺចាប់ផ្ដើមបន្ទាត់សេចក្តីផ្ដើមកូនទៅផ្ដើមបន្ទាត់បាទចាប់ផ្ដើមចូលបន្ទាត់មកបាទហើយកូនសរសេរចប់សេចក្តីផ្ដើមកូនសរសេរតួសេចក្តីកូនចូលបន្ទាត់ទៀតហើយនឹងសេចក្តីបញ្ចប់ក៏ដូចគ្នាដែរកូនចូលបន្ទាត់អញ្ចឹងណាកូនបាទសរសេរឲ្យដូចលោកគ្រូសរសេរអញ្ចឹងតោះឥឡូវកូនចាប់ផ្ដើមយកសៀវភៅសរសេរចូលនៅក្នុងសៀវភៅបាទសរសេរតែងក្តីនេះចូលសៀវភៅសរសេររបស់កូនទាំងអស់គ្នាបាទ